channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសំកំសាន្តពិតជាគួរឲ្យអាណិតក្មេងប្រុសណាស់ខំសន្សំលុយ4ទៅ5ខែបានលុយ40ដុល្លារមកទិញទូរស័ព្ទស្រាប់តែអ្នកលក់យកតម្លៃ60ដុល្លារឲ្យរួចពលថាកាលពីម្សិលមិញនេះនាថ្ងៃទី29ខែមីនាឆ្នាំ2019គេប្រទះឃើញម្ចាស់ Facebook ម្នាក់ឈ្មោះសំសូណាផាបានបង្ហោះសារមួយទាក់ទងនឹងក្មេងប្រុសម្នាក់ដែលខំសន្សំលុយ4ទៅ5ខែទម្រាំបានលុយ40ដុល្លារមកទិញទូរស័ព្ទយកទៅប្រើប្រាស់តែដោយក្តីអាណិតម្ចាស់ Facebook រូបនេះក៏សម្រេចចិត្តយកទូរស័ព្ទតម្លៃ60ដុល្លារឲ្យទៅក្មេងក្នុងតម្លៃត្រឹមតែ40ដុល្លារប៉ុណ្ណោះព្រមទាំងបញ្ជាក់សារខ្លីមួយថាក្មេងប្រុសម្នាក់មកទិញទូរស័ព្ទសួរខ្ញុំថាអ៊ីមាន40ដុល្លារអត់ខ្ញុំថាមានហើយគាត់និយាយថាអ៊ីខ្ញុំមានតែលុយរាយយកអត់ខ្ញុំខំនិយាយថាឲ្យតែចាយបានយកទាំងអស់ខ្ញុំយកតម្លៃ60ដុល្លារគិតឲ្យគាត់ត្រឹមតែ40ដុល្លារអ៊ីខ្ញុំមានលុយគ្រប់ទីសន្សំលុយទម្រាំបានប៉ុណ្ណឹងសន្សំ 4-5 ខែហើយខ្ញុំនិយាយថាអ៊ីគិតតែ40ដុល្លារទេគាត់បើករមាក់កង់3លក់នំបញ្ចុកជិះកាត់មកតូបខ្ញុំរាល់ថ្ងៃអាណិតណាស់នៅតូចអាយុប្រហែលជា13-14ឆ្នាំសោះអ្នកដែលអានហើយកាត់យល់អរគុណណាស់ម្ចាស់ Facebook រូបនេះក៏ប្រាប់បន្ថែមខ្លះៗទៀតទៅកាន់អ្នកសួរថាមែនតើអូននិយាយស្ដីក៏ល្អដែរចែនឹងប្តីឃើញគាត់លក់រាល់ថ្ងៃក៏សួរទៅណារាល់គាត់ជួលផ្ទះគេហើយឪពុកឈឺអាណិតណាស់ឃើញគាត់ដុបម្ដាយលក់នំបញ្ចុករាល់ថ្ងៃអាណិតរាល់ថ្ងៃជួលផ្ទះគេទៀតសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា